ឯកឧត្តមវ៉ាងជារួយអនុប្រធានគណៈកម្មាធិការជាតិលើកទី12នៃមហាសន្និបាតប្រឹក្សានយោបាយប្រជាជនចិនរដ្ឋមន្ត្រីទទួលបន្ទុកគណៈតេតងអន្តរជាតិនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនឯកឧត្តមជាទីរាប់អានរូបខ្ញុំនិងក្រុមគ្រួសារមានក្តីរំជើបរំជួលជាអតិបរមាចំពោះសារសម្ដែងមនោសញ្ចេតនាដ៏ក្រៀមក្រំ នឹងការចូលរួមមរណៈទុក្ខរបស់អាយ៉ដំចំពោះមរណៈភាពបិតាជាទីស្រឡាញ់របស់យើងខ្ញុំអ្នកឧកញ៉ាមហាភក្តីសពរិស័កភោគាធិបតីហ៊ុននាងកាលពីពេលថ្មីៗកន្លងទៅនេះរូបខ្ញុំនិងក្រុមគ្រួសារសូមថ្លែងអំណរគុណជាអនេកកបកាចំពោះពាក្យពេចន៍ដ៏ប្រពៃរបស់អាយ៉ដំដែលបានជួយរំលែកទុក្ខដ៏ធំធេងរបស់យើងខ្ញុំនៅក្នុងគ្រាដ៏សោកសង្រេងនេះ សូមអាយ៉ដំមេត្តាទទួលនៅការគ្រប់រាប់អានដ៏ខ្ពង់ខ្ពស់និងកក់ក្តៅបំផុតអំពីខ្ញុំហ៊ុនសែន